បាទបងប្អូនថ្ងៃនេះខ្ញុំជួបម្ដើមទៀតបងប្អូនណាផ្លែច្រើនមែនទែនផ្លែឡើងដួលដើមខ្ញុំខ្ញុំនាំឲ្យទៅមើលបងប្អូនគ្នាបាទ យើងមិនជឿឯងទេ នេះបងប្អូននេះផ្លែច្រើនមែនទែននេះផ្លែច្រើនផ្លែដួលដើមដួលដើមតែយកឈើទល់ចឹងទៅដួលដល់ដីអូផ្លែច្រើនមែនទែន សំដីដែលនិយាយទៅហើយมันអាចលៀបបានទេ តែអាចនិយាយសារថ្មីបាន ហេនិយាយច្រើនម៉េះហេនិយាយច្រើនម៉េះ បាទកុំទៅបេះអស់ខ្លះផងកុំឲ្យត្រូវដួលជាងបាទហើយផ្លែច្រើនមែនទែន ចង់ដាក់ក្លាប់អត់បានណា ជុំកាត់មែជុំជុំកាត់មែ